ក្នុងសួនណានៅក្នុងក្លៀនយន្តហោះខេត្តបាត់ដំបងហីបងចាក់បាត់បាទហ៎បាញ់មកលេងអីគេហ្នឹងមកលេងក្លៀនយន្តហោះនៅណានៅក្លៀនយន្តហោះមែនអូម៉ូតូឡានច្រើនមែនតើគេទៅដល់លេងឆ្ងាយឆ្ងាយហើយគេឈប់ច្រើនហ៎ក៏ឈប់តិចថ្ងៃបានគេអត់ទៅទៅការលេងthought you know hm tomorrow I'm going to order the food